សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគីមតាវនឹងលើកយកការគណនាលេខតាមរយៈសាលាយូស៊ីម៉ាស់ចង់ដឹងថាគីមតាវអាចគណនាលេខបានលឿនប៉ុណ្ណាសូមពុកម៉ែបងប្អូនទាំងអស់គ្នារីករាយទស្សនាដូចតទៅ9 + 3បូក15ស្មើប៉ុន្មាន279បូក5បូក5ស្មើប៉ុន្មាន1919បូក19បូក29ឃើញប៉ុន្មាន6745បូក55បូក15ស្មើប៉ុន្មានស្មើ1155បូក4បូក3បូក5បូក9បូក11ស្មើប៉ុន្មាន3722បូក23បូក9បូក4បូក12បូក37ស្មើប៉ុន្មានស្មើ107ម៉ាបាអូយបាបាអូយ22បូក32បូក12បូក15បូក35បូក25ស្មើប៉ុន្មាន141
5 + 4 + 5 + 12 + 19 + 32 + 52 + 27 + 12 + 12 + 9ស្មើប៉ុន្មាន18922 + 24 + 9 + 12 + 30 + 31 + 12 + 9បូក10ស្មើប៉ុន្មានស្មើ159សូមអរគុណមកអស់បងប្អូនជួយចុចការកាណីលេខរបស់ខ្ញុំសូមបងប្អូនជួយចុច Subscribe នៅផងបាយបាយ